បាទសួស្តីលោកគ្រូអ្នកគ្រូទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូចែករំលែកពាក់ព័ន្ធជាមួយនឹងការបញ្ចូលទិន្នន័យសិស្សបាទតាមថ្នាក់កម្រិតបឋមសិក្សាហើយតើបញ្ចូលយ៉ាងម៉េចដើម្បីយើងទទួលបាន tick ណាបាទអញ្ចឹងខ្ញុំចូលកាន់ប្រព័ន្ធថ្នាក់បឋមគឺយើងចុចកន្លែង profile របស់យើងមកយើងចូលមកកាន់គ្រប់គ្រងសិស្សអញ្ចឹងយើងចុចលើគ្រប់គ្រងសិស្សវានឹងបង្ហាញផ្ទាំងមួយបាទការគ្រប់គ្រងសិស្សអញ្ចឹងកូនសិស្សរបស់ខ្ញុំបាទនេះគឺលូតពណ៌ខៀវទាំងអស់ហើយប៉ុន្តែខ្ញុំអត់ទាន់បានដាក់រូបភាពបញ្ចូលទេតែទិន្នន័យគឺយើងបានបញ្ចូលរួចរាល់ហើយអញ្ចឹងយើងមកផ្ទៀងផ្ទាត់នៅថ្នាក់បឋម PLP នេះគឺដើម្បីមើលថាតើសិស្សយើងទិន្នន័យគ្រប់អស់ឬនៅបាទបើអត់ទាន់គ្រប់យើងអាចចូលកែប្រែថែមបានអញ្ចឹងយើងមានកន្លែងនេះបដូរតកូលនឹងនាមខ្លួនហើយកន្លែងនេះគឺយើងកែប្រែទិន្នន័យកន្លែងនេះបានតែមើលទេណាអញ្ចឹងយើងឃើញថាកូនសិស្សម្នាក់របស់ខ្ញុំហ្នឹងគឺលេខរៀង47គឺខ្ញុំអត់ខ្ញុំលុបទិន្នន័យខ្លះៗដើម្បីឲ្យលោតតែ88%អញ្ចឹងយើងទៅធ្វើឲ្យបានតិចដូចកូនសិស្សដទៃទៀតដែរអញ្ចឹងខ្ញុំចុចទៅលើប៊ូតុងខ្មៅដៃនេះគឺប៊ូតុងកែប្រែហើយយើងចូលមកមើលបាទតើទិន្នន័យនេះពេញអស់នៅអញ្ចឹងលេខទូរស័ព្ទសិស្សយើងមិនបាច់បំពេញក៏បានដែរបាទអញ្ចឹងយើងចុចបន្ទាប់បន្តមកទៀតយើងមើលកន្លែងនេះបាទអញ្ចឹងយើងត្រួតពិនិត្យមើលធ្លាប់រៀនដាក់មតិអត់បាទអញ្ចឹងបើធ្លាប់យើងដាក់ធ្លាប់មកណាហើយបើក៏អត់មានបានសមត្ថភាពទេយើងដាក់មិនមានអញ្ចឹងកន្លែងនេះគឺប្រភេទពិការបាទអញ្ចឹងខ្ញុំបានបំពេញទិន្នន័យនៅក្នុងប្រព័ន្ធថ្នាក់គ្រប់គ្រងរួចហើយគ្រាន់ថាយើងចូលមកពិនិត្យមើលកន្លែងនេះវាលោតអត់មានបាទអញ្ចឹងយើងជ្រើសរើសម្ដងទៀតទៅបាទមិនមានពិការភាពបន្ទាប់មកយើងចុចបន្ទាប់បាទហើយយើងចុចបន្ទាប់ទៀតមកព័ត៌មាននេះរួចអស់ហើយយើងមើលកន្លែងនេះបាទលេខទូរស័ព្ទឪពុកម្ដាយគឺយើងបានបំពេញទេអញ្ចឹងខ្ញុំត្រូវបំពេញឡើងវិញបាទអញ្ចឹងយើងបំពេញបន្ថែមអញ្ចឹងបើយើងខ្វះលេខឪពុកម្ដាយក៏យើងអត់លោតបានតិចដែរអញ្ចឹងយើងបំពេញបាទអូខេសំទោសចិត្តទីអញ្ចឹងយើងមកមើលលេខរបស់ម្ដាយបាទអញ្ចឹងយើងមើលលេខម្ដាយទៀតអញ្ចឹងលេខម្ដាយគឺយើងបំពេញដូចគ្នាបើមិនតែម្ដាយមានលេខទូរស័ព្ទទេយើងអាចបំពេញលេខឪពុកម្ដងទៀតក៏បានដែរបាទឬក៏យើងដាក់លេខមួយហ្នឹងគឺទាំងពីរនាក់ឬក៏យើងដាក់តែម្នាក់ក៏អត់អីដែរបានតិចដូចគ្នាហ្នឹងអញ្ចឹងលោកគ្រូគាត់តែបញ្ចូលទិន្នន័យពួកគាត់ឲ្យគ្រប់ចឹងទៅបាទជ្រើសអាស្រ័យឋានបច្ចុប្បន្ននេះចឹងទៅយើងចុចបន្តទៀតបាទហើយនៅទីនេះគឺកញ្ចប់សម្ភារៈអំណានយើងមានអញ្ចឹងយើងអាចចុចជ្រើសរើសតាមហ្នឹងទៅហើយយើងមើលកន្លែងនេះកញ្ចប់គណិតអត់មានអញ្ចឹងខ្ញុំបើកន្លែងនេះយកដាក់មានក៏អត់បានតិចដែរអញ្ចឹងគ្រូចុចដាក់មានមកអញ្ចឹងខ្ញុំដាក់មានឆ្នាំសិក្សាថ្មីហើយមេដាទិញឲ្យអញ្ចឹងយើងដាក់ទៅដើម្បីយើងបានតិចណាបើយកដាក់គឺបានទេហើយសម្រាប់កន្លែងនេះបើសម្រាប់សិស្សធំក៏យើងដាក់ដែរបាទយើងដាក់មានប៉ុន្តែលោកគ្រូជ្រើសរើសយកតែសិក្សាគោលបានហើយបាទចំពោះថ្នាក់ចាប់ពីទី4ទី5ទី6អញ្ចឹងចំពោះខ្ញុំសិស្សថ្នាក់ទី2អញ្ចឹងខ្ញុំដាក់ទាំងអស់អញ្ចឹងខ្ញុំចុចបន្ទាប់ហើយកន្លែងនេះគឺបង្ហាញបាទអញ្ចឹងខ្ញុំដាក់គាត់បានចាក់វ៉ាក់សាំងកូវីដអញ្ចឹងកន្លែងនេះមានវ៉ាក់សាំងច្រើនលោកគ្រូអាចពេញបានបាទព័ត៌មានគាត់ពេញទៅពេញលេញទៅបន្តមកទៀតយើងចុចបន្ទាប់ទៀតបាទហើយកន្លែងនេះយើងបានបញ្ចូលរួចហើយយើងដាក់បន្ទាប់ទៀតអញ្ចឹងកន្លែងនេះលោកគ្រូចុចរក្សាទុកមកចាំមើលបាន take care ដែរឬអត់បាទអូខេឥឡូវយើងចូល check មើលបាទនេះអញ្ចឹងឈ្មោះសវណ្ណច័ន្ទទី2គឺលេខរៀងទី47សិស្សរបស់ខ្ញុំនេះគឺបាន tick ដូចពេញលេញដូចសិស្សដទៃទៀតហើយប៉ុន្តែលោកគ្រូត្រូវ check មើលកន្លែងនេះទៀតបាទថាតើស្ថិតិរបស់យើងហ្នឹងចុចស្ថិតិមកតើបានបញ្ចូលពេញលេញអត់អញ្ចឹងនេះកន្លែងនេះសិស្សសរុប57បាទអញ្ចឹង gender គេដាក់នៅនេះស្រេចអញ្ចឹងមាន33សិស្សស្រីហើយវិជ្ជាមុខភាពបំពេញព័ត៌មានគឺ 100% តែម្ដងបាទក្នុងថ្នាក់អញ្ចឹងបើអត់ទាន់លុប 100% ទេមានថាអត់ទាន់គ្រប់ទេលោកគ្រូបាទអញ្ចឹងលោកគ្រូព្យាយាមពេញអញ្ចឹងកន្លែងសិស្សព័ត៌មានគ្រប់ 100% បានបច្ចៈខៀវនេះ 100% ដែរបាទហើយកូនសិស្សខ្ញុំគឺបានឆ្លងមតិ49នាក់អញ្ចឹងស្មើនឹង 86% មិនបានឆ្លងមតិគឺ8នាក់បាទអញ្ចឹងកន្លែងនេះគឺមិនលម្អិតណាបាទអញ្ចឹងស្ថានភាពបានក្រីក្រគឺមានម្នាក់ហើយក្រមួយមានម្នាក់សំទុះបាទក្រ2មាន5នាក់មិនមានបានក្រីក្រគឺចំនួន51នាក់អញ្ចឹងយើងគេគិតជាភាគរយហើយវាស់កម្ពស់ថ្លៃទម្ងន់គិតតាមអាយុនេះគឺកូនសិស្សខ្ញុំឃើញថាស្គមខ្លាំង46នាក់បាទអញ្ចឹងស្គមធម្មតាគឺ41ហើយទម្ងន់ធម្មតានឹង10នាក់អញ្ចឹងលើទម្ងន់អត់មានទេថតអត់មានដែរបាទអញ្ចឹងគឺបង្ហាញជាក់លាក់តែម្ដងណាបាទអញ្ចឹងអរគុណច្រើនវីដេអូនេះមានតែប៉ុណ្្នឹងទេហើយលោកគ្រូចាំឆែកមើលទៅហើយធ្វើតាមរបៀបខ្ញុំទៅថាតើវាទទួលបានលទ្ធផលតិចពកនេះដូចខ្ញុំអត់បើបានមានថាពេញលេញជោគជ័យបាទអរគុណច្រើនគ្រូសម្រាប់ទស្សនាវីដេអូតាំងពីដើមដល់ចប់ហើយបើសិនតែលោកគ្រូមានចម្ងល់អាច comment នៅក្នុងវីដេអូនេះបានអរគុណច្រើន